កៃនាំមកជូនទស្សនាដោយបាទដឹកនេះទៅអឺកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានណែបាទលោកធីមលោកត្រូវតែជួយរៀបចំកិច្ចសន្យានេះឲ្យបានល្អហើយមកចាត់ជាទីបំផុតណាឥឡូវអញ្ចេះចាំខ្ញុំខលហៅកូនប្រុសរបស់ខ្ញុំឲ្យគេជួយរៀបចំឯកសារទាំងអស់នេះណាប៉ុន្តែបើបានអ្នកច្បាប់មកជួយវាក៏ល្អមួយចាំងដែរលោកប្រធានលោកកូនឌីកូនរវល់ទីកូនប៉ាចង់ឲ្យកូនជួយពិនិត្យមើលកិច្ចសន្យារបស់ប៉ាបន្តិចកូនដនហើយចុះកូនចង់ទៅណាហ្នឹងកូននៅចាំធ្វើកិច្ចព្រមព្រៀងជាមួយនឹងលពូរបស់ឯងហើយបន្តិចទៀតប្អូនរបស់ឯងគេមកដល់ដែរហើយការងារប៉ុណ្ណឹងវាគ្មានអីប្រមាថទេប៉ាទុកឲ្យប៉ាន់ឌីវាមកធ្វើចុះសុំជួយលោកប៉ាមានអ្វីខ្ញុំជួយធ្វើមែនទេលោកប៉ាអូគឺថាប៉ាចង់ឲ្យកូនជួយពិនិត្យមើលកិច្ចសន្យានេះពិនិត្យមើលទៅកូនបើតាមកិច្ចសន្យាខ្ញុំគិតថាយើងគួរតែចងគេឲ្យជាប់ជានិច្ចទៅព្រោះថាយើងគឺជាម្ចាស់ណាលោកប៉ាហើយបើតាមវិធានការរបស់ក្រុមហ៊ុនចិននេះយើងគួរតែកែប្រែនៅចំណុច4ចំណុច6និងចំណុច9ពីព្រោះថាវាសំខាន់ទៅលើចំណុចនេះបើសិនជាមានបញ្ហាអ្វីកើតឡើងគឺយើងអាចឆែកឆេរបានណាលោកប៉ានេះឯងមានអីអស់ចាអញចាំទៅមើលទៅគឺជាសាច់ញាតិជនរងគ្រោះមែនទេបាទលោកគ្រូប៉ែនខ្ញុំជាសាច់ញាតិរបស់អ្នកជំងឺលោកគ្រូប៉ែនតើប្រពន្ធខ្ញុំយ៉ាងម៉េចហើយណែសូមលោកមកតាមខ្ញុំមកណាបាទបាទសូមជួយមិនអ្នកជំងឺគឺរងរបួសខ្លាំងខ្លាំងពេករហូតដល់ឈាមកកអើហើយចោះខែងគេនឹងស្រឡាញ់ឯងហីស្រឡាញ់ខ្ញុំណាស់ហីបើគេស្រឡាញ់ខ្ញុំណាស់មិញ